ប្រវត្តិព្រះអស្វិនីកុមារអស្វិនឬអស្វិនៅឬអស្វិនីកុមារគឺជាព្រះនាមដែលគេហៅសំដៅទៅលើទេវៈពីរព្រះអង្គដែលជាបងប្អូនភ្លោះនឹងគ្នាដោយពួកទ្រង់គឺជាទេវៈដែលជំនាញនៅក្នុងរឿងអាយុរវេទឬវិជាសម្រាប់រក្សាអាយុបង្កើនសុខភាពជាទេវៈស្ដេចថ្នាំដែលពូកែខាងព្យាបាលជំងឺរោគាសពសារពើដោយហោចទៅសូម្បីតែអវយវៈដែលដាច់ចេញពីរាងកាយហើយក៏ពួកទ្រង់អាចតភ្ជាប់និងធ្វើឲ្យត្រឡប់មកកាន់សភាពដើមវិញបានដែរជារួមគេស្គាល់ទ្រង់ទាំងពីរព្រះអង្គនៅក្នុងព្រះនាមថាអស្វិនីកុមារក៏ព្រោះតែកំណត់របស់ទ្រង់មានការផ្សារភ្ជាប់ជាមួយសត្វសេះដែលភាសាសំស្ក្រឹតហៅថាអស្វៈប៉ុន្តែនៅក្នុងគម្ពីរខ្លះក៏មានបង្ហាញពីព្រះនាមផ្ទាល់ខ្លួនរបស់ទ្រង់ទាំងពីរព្រះអង្គផងដែរដោយមួយព្រះអង្គមានព្រះនាមថាណាសត្យៈនិងមួយព្រះអង្គទៀតមានព្រះនាមថាទេសរៈនិយាយពីព្រះលក្ខណៈរបស់ព្រះអស្វិនីកុមារពួកទ្រង់រមែងត្រូវបានពិពណ៌នាថាជាទេវៈដែលមានព្រះកាយជាមនុស្សនិងព្រះសិរសាជាសត្វសេះតែក៏មានគម្ពីរខ្លះរួមទាំងរឿងភាគឥណ្ឌាជាច្រើនបានបង្ហាញថាពួកទ្រង់មានព្រះវរកាយស្រស់សង្ហានិងភត្រាភោផងដូចជាទេវៈអង្គផ្សេងដែរមិនមានព្រះសិរសាជាសត្វសេះនោះទេទ្រង់មានព្រះហស្ថពីរដោយក្នុងព្រះហស្ថនីមួយទ្រង់ផ្កាឈូកក្រឡថ្នាំឬជាគម្ពីរម្យ៉ាងហើយពួកទ្រង់មានសត្វសេះជាយានជំនិះឬពេលខ្លះជារាជរថមាសដ៏វិសេសដែលមានស្លាបទាំងសងខាងដូចបក្សីមានល្បឿនលឿនដូចខ្យល់អាចធ្វើដំណើរទៅកាន់គ្រប់ទីកន្លែងទាំងលើអាកាសលើដីនិងលើទឹកព្រះអស្វិនីកុមារត្រូវបានគេគោរពបូជានៅពេលទៀបភ្លឺព្រោះគេជឿថាជារៀងរាល់ព្រឹកពួកទ្រង់តែងតែបរិរាជរថនាំមកប្រម៉ែឧស្សាហ៍ដែលជាប្រម៉ែនៃពន្លឺស្រាងនៅមុនព្រះអាទិត្យរះជានិច្ចដោយព្រះអស្វិនីកុមារទ្រង់គឺជាអ្នកផ្ដួចផ្ដើមនាំពន្លឺរស្មីមកកាន់ផ្ទៃមេឃនាវេលាព្រឹកព្រៀងពួកទ្រង់គឺជាអ្នកបន្សាត់ពពកដែលបិទបាំងពន្លឺព្រះអរុណឲ្យអណ្ដែតត្រសែតចេញផុតទាក់ទងនឹងព្រះអគ្គមហេសីនិងបុត្រារបស់ព្រះអស្វិនីកុមារគឺមានការបញ្ជាក់ដូចនេះព្រះអស្វិនីកុមារអង្គទី1ដែលមានព្រះនាមថាណាសត្យៈទ្រង់បានរៀបអភិសេកជាមួយព្រះនាងជាយោតិដែលជាបុត្រីរបស់ព្រះសិវៈនិងព្រះម៉ែបរាវតីហើយក៏បង្កើតបានបុត្រមួយអង្គព្រះនាមថាសត្យវីរៈចំណែកឯព្រះអស្វិនីកុមារអង្គទី2ដែលមានព្រះនាមថាទេសរៈទ្រង់បានរៀបអភិសេកជាមួយព្រះនាងម៉ាយន្ទ្រីជាបុត្រីរបស់ស្ដេចចិត្ររថហើយបង្កើតបានបុត្រមួយអង្គព្រះនាមថាទមរាជក្រៅពីនេះនៅក្នុងរឿងរាមាយណៈស្ដេចស្វាពីររូបគឺទ្វិវិតនិងមេន្ទៈដែលជាបរិវារដ៏អង់អាចក្លាហានរបស់ព្រះរាមក៏ជាបុត្ររបស់ព្រះអស្វិនីកុមារដែររីឯរឿងរ៉ាវនៃមហាភារតៈក៏មានលើកឡើងអំពីវគ្គមួយដែលព្រះអស្វិនីកុមារទ្រង់យាងមកប្រទានពរដល់ព្រះនាងមាត្រីជាមហេសីទី2របស់ស្ដេចបណ្ឌុរហូតបង្កើតបាននៅបុត្រាភ្លោះព្រះនាមថានគលនិងសហទេពផងដែរងាកទៅខាងតារាសាស្ត្រឯណោះវិញព្រះអស្វិនីកុមារក៏ត្រូវបានគេចាត់ជាក្រុមផ្កាយនក្ខសត្រទី1ក្នុងចំណោមក្រុមផ្កាយនក្ខសត្រទាំង27របស់ឥណ្ឌាដោយក្រុមផ្កាយទាំងអស់នេះជាក្រុមផ្កាយដែលស្ថិតនៅមួយកន្លែងមិនមានការផ្លាស់ប្ដូរទីតាំងទៅណាទេហើយមនុស្សសម័យមុនគេតែងតែចាំសង្កេតមើលទៅលើដំណើររបស់ព្រះច័ន្ទដែលឆ្លងកាត់ក្រុមផ្កាយទាំងអស់នេះដើម្បីគន់គូរទំនាយដួងជតានិងការប្រព្រឹត្តទៅនៃជីវិតរបស់បុគ្គលម្នាក់ៗរួមទាំងការកំណត់ពេលវេលាក្នុងការប្រកបកិច្ចការនានាជាដើមប្រវត្តិកំណើតព្រះអស្វិនីកុមារពួកទ្រង់គឺជាបុត្ររបស់ព្រះអាទិត្យជាមួយព្រះនាងសង្ញាដូច្នេះមានន័យថាពួកទ្រង់ក៏ត្រូវជាបងប្អូនរបស់ព្រះយមរាជព្រះនាងយមុនីនិងព្រះសនិឬព្រះសៅជាដើមផងដែរដោយដំណើររឿងទាក់ទងនឹងកំណើតរបស់ពួកទ្រង់ក៏មិនសូវខុសប្លែកពីអ្វីដែលខ្ញុំបានរៀបរាប់នៅក្នុងវីដេអូប្រវត្តិព្រះសៅនិងវីដេអូប្រវត្តិយមរាជប៉ុន្មានដែរពោលគឺរឿងរ៉ាវទាំងអស់នេះមានភាពជាប់ពាក់ព័ន្ធគ្នាយ៉ាងខ្លាំងចង់ដឹងថាជាប់ពាក់ព័ន្ធគ្នាយ៉ាងណាខ្លះនោះសូមអញ្ជើញទស្សនាដូចតទៅកាលនោះព្រះអាទិត្យទ្រង់បានរៀបអភិសេកជាមួយព្រះនាងសង្ញាជាបុត្រីរបស់ព្រះវិស្វករមាហើយក៏បានផ្ដល់កំណត់បុត្រធីតាចំនួន3អង្គគឺទី1ព្រះវៃវស្វតមនុទី2ព្រះយមរាជនិងទី3ព្រះនាងយមុនីក្រោយមកដោយសារតែរស្មីដែលជះចេញពីព្រះវរកាយរបស់ព្រះអាទិត្យកាន់តែមានកម្ដៅកើនឡើងទ្វេដងធ្វើ
ធ្វើឲ្យព្រះនាងសញ្ញាដែលជាព្រះអគ្គមហេសីមិនអាចស៊ូទ្រាំបានឡើយទើបព្រះនាងសម្រេចប្រតិយាងទៅបំពេញតបៈនៅក្នុងព្រៃជ្រៅប៉ុន្តែមុននឹងយាងទៅព្រះនាងសញ្ញាទ្រង់បានធ្វើការជប់ស្រមោលរបស់ព្រះនាងឲ្យលេចចេញជារូបរាងមានជីវិតជីវ៉ាឡើងនិងតាំងព្រះនាមឲ្យថាឆាយាដោយបានប្រគល់តួនាទីមើលថែព្រះស្វាមីនិងបុត្រធីតាជំនួសព្រះនាងឲ្យបានល្អហើយព្រមទាំងផ្ដែផ្ដាំទៀតថាដាច់ខាតមិនត្រូវឲ្យនរណាដឹងពីរឿងនេះឡើយបន្ទាប់មកព្រះនាងសញ្ញាក៏ចាក់ចេញពីសូរ្យលោកមកកាន់ភពផែនដីហើយក៏ចាប់ផ្ដើមសង្ងំលាក់ខ្លួនពួនអាត្មាធ្វើការបំពេញតបៈនៅក្នុងព្រៃជ្រៅតែមួយអង្គឯងដោយការប្រែកាឡាព្រះកាយជាសេះញីនៅឯសូរ្យលោកដោយសារតែព្រះនាងឆាយាទ្រង់មានរូបរាងមុខមាត់ដោយព្រះនាងសញ្ញាបេះបិទទើបគ្មាននរណាចាប់អារម្មណ៍ទាល់តែសោះថាព្រះនាងជារូបពិតឬជារូបคล้ายជាពិសេសនោះគឺព្រះនាងឆាយាទ្រង់បានបំពេញតួនាទីក្នុងនាមជាអគ្គមហេសីបានយ៉ាងល្អឥតខ្ចោះហើយតាមរយៈការនៅរួមរស់ជាមួយគ្នារវាងព្រះអាទិត្យនិងព្រះនាងឆាយាទើបបង្កើតបានបុត្រធីតាជាច្រើនអង្គទៀតក្នុងនោះក៏មានព្រះសានីឬព្រះសៅមួយអង្គផងដែរប៉ុន្តែក្រោយមកព្រះអាទិត្យទ្រង់ក៏ចាប់ផ្ដើមមានប្រតិសង្ស័យទើបទ្រង់ព្យាយាមស្វែងរកការពិតហើយថ្ងៃមួយទ្រង់បានលួចយាងតាមពីក្រោយព្រះនាងឆាយាដែលកំពុងធ្វើដំណើរចូលទៅក្នុងព្រៃហើយនៅទីបំផុតទ្រង់ក៏បានជ្រាបការពិតថាព្រះអគ្គមហេសីអង្គពិតប្រាកដគឺកំពុងបំពេញតបៈនៅក្នុងទីនេះចំណែកឯព្រះអគ្គមហេសីដែលទ្រង់នៅរួមរស់ជាមួយអស់រយៈពេលជាច្រើនឆ្នាំកន្លងមកនោះគឺគ្រាន់តែជាស្រមោលប៉ុណ្ណោះព្រះអាទិត្យទ្រង់បានសុំឲ្យព្រះនាងសញ្ញាវិលត្រឡប់ទៅកាន់សូរ្យលោកវិញប៉ុន្តែព្រះនាងសញ្ញាមិនព្រមនោះទេដោយលើកហេតុផលថាព្រះនាងមិនអាចទ្រាំទ្រនឹងកម្ដៅរស្មីរបស់ព្រះស្វាមីបានឡើយហេតុដូច្នោះព្រះអាទិត្យទ្រង់ក៏បានចាក់ចែងពីទីនោះនិងយាងចូលទៅកាន់សំណាក់ព្រះវិស្វករមាដែលជាព្រះសាសុរៈឬព្រះបិតាក្មេកដើម្បីរកដំណោះស្រាយហើយព្រះវិស្វករមាទ្រង់ក៏បានកាត់រស្មីរបស់ព្រះអាទិត្យចេញខ្លះធ្វើឲ្យរស្មីរបស់ព្រះអាទិត្យលែងសូវចែងចាំងក្តៅខ្លាំងដូចមុនទៀតរួចហើយព្រះអាទិត្យទ្រង់ក៏យាងទៅជួបព្រះនាងសញ្ញាម្ដងទៀតដោយលើកនេះរស្មីរបស់ព្រះអង្គមិនបានបង្កជាបញ្ហាដល់ព្រះនាងទៀតទេប៉ុន្តែមុននឹងពួកទ្រង់យាងត្រឡប់ទៅសូរ្យលោកវិញព្រះអាទិត្យទ្រង់បានប្រែកាឡាព្រះកាយធ្វើជាសេះឈ្មោលចូលទៅរួមមេត្រីជាមួយព្រះនាងសញ្ញាដែលស្ថិតនៅក្នុងទម្រង់ជាសេះញីទើបបង្កើតបាននៅបុត្រភ្លោះពីរអង្គដែលប្រកបដោយរូបសម្បត្តិល្អប្រពៃគួរជាទីល្បីរន្ទឺទូទាំងចក្រវាឡដែលបុត្រភ្លោះនោះគឺជាព្រះអស្វិនីកុមារនេះឯងពេលព្រះអស្វិនីកុមារទ្រង់ចម្រើនវ័យវឌ្ឍនាការឡើងពួកទ្រង់បានក្លាយទៅជាទេវៈដែលមានរូបសម្រស់ស្រស់សង្ហាប្រាជ្ញាវាងវៃបរិបូរណ៍ដោយចំណេះដឹងនិងជំនាញនៅក្នុងការព្យាបាលជំងឺរោគាទាំងឡាយមិនតែប៉ុណ្ណោះពួកទ្រង់ថែមទាំងបានរៀននៅព្រហ្មវិទ្យាពីមហាឥសីទិដ្ឋានដែលសូម្បីតែព្រះអិនទ្រង់ចង់រៀនក៏មិនមានឱកាសបានរៀនផងមានឯកសារខ្លះបានបញ្ជាក់ថាមហាឥសីទិដ្ឋានអង្គនេះនិងមហាឥសីទិដ្ឋិជីដែលបានលះបង់ជីវិតបរិច្ចាគគ្រងឆ្អឹងរបស់ខ្លួនឲ្យព្រះអិនយកទៅធ្វើជាវជ្ជរាវុធដើម្បីសម្លាប់បិសាចវ្រិត្រាសុលនោះគឺជាមហាឥសីអង្គតែមួយទេតែក៏មានឯកសារខ្លះថាជាអង្គផ្សេងគ្នាព្រហ្មវិទ្យាគឺជាចំណេះដឹងដែលអាចញ៉ាំងទេវតាទាំងឡាយឲ្យឈានដល់ដំណាក់កាលកំពូលនៃទេវភាពបានហេតុដូច្នេះទើបព្រះអិនទ្រង់យាងចូលទៅកាន់សំណាក់មហាឥសីទិដ្ឋានដើម្បីសំរៀននៅព្រហ្មវិទ្យានេះប៉ុន្តែបែរជាត្រូវមហាឥសីបដិសេធដោយលោកបានពោលទៅកាន់ព្រះអិនថាអ្នកដែលស័ក្តិសមក្នុងការរៀននៅព្រហ្មវិទ្យានេះគឺជាអ្នកដែលមិននាំយកវាទៅប្រើប្រាស់នៅក្នុងផ្លូវខុសលោកមិនសូវប្រកាសចិត្តទេថាបើលោកបង្រៀនវិទ្យានេះដល់ព្រះអិននោះតើវានឹងមានប្រយោជន៍អ្វីពេលឮដូច្នោះព្រះអិនទ្រង់ក្រេវក្រោធយ៉ាងខ្លាំងទើបពោលគំរាមទៅកាន់មហាឥសីវិញថាបើទ្រង់មិនអាចរៀនវិទ្យានេះបានទេក៏មិនមាននរណាផ្សេងអាចរៀនបានដូចគ្នាប្រសិនបើលោកហ៊ានតែបង្រៀនវិទ្យានេះដល់នរណានោះទ្រង់នឹងធ្វើឲ្យក្បាលរបស់លោកធ្លាក់ពីលើសមាជិកជាពុំខានក្រោយមកមិនយូរប៉ុន្មានព្រះអស្វិនីកុមារក៏បានចូលទៅរកមហាឥសីទិដ្ឋានក្នុងគោលបំណងសំរៀនព្រហ្មវិទ្យានេះដើម្បីបង្កើនចំណេះជំនាញឲ្យកាន់តែខ្លាំងមហាឥសីទិដ្ឋានលោកបានប្រើកាយវិការដើម្បីបញ្ជាក់ឲ្យដឹងពីទុក្ខលំបាកនិងការព្រមានរបស់ព្រះអិនតែបន្ទាប់ពីព្រះអស្វិនីកុមារបានធានាអះអាងថាពួកទ្រង់មានសមត្ថភាពអាចតបជាប់អវយវៈដែលដាច់ចេញពីខ្លួនហើយឲ្យជាប់ដូចដើមវិញបាននោះទើបមហាឥសីទិដ្ឋានលោកព្រមបង្រៀនដោយលោកបានប្រើវិធីផ្លាស់ប្ដូរក្បាលរបស់ខ្លួនទៅជាក្បាលសេះអាចថាកុំឲ្យព្រះអិនចំណាំបានហេតុនេះទើបពេលខ្លះគេហៅលោកថាអស្វាសេរមានន័យថាអ្នកដែលមានក្បាលជាសេះប៉ុន្តែការធ្វើបែបនេះក៏នៅតែមិនអាចលាក់បាំងចិត្តពីព្រះអិនដដែលគឺថាព្រះអិនទ្រង់បានជ្រាបរឿងនេះហើយក៏ប្រកាសប្រកាយនៅក្នុងទីក្បែរនោះប្រកបដោយសេចក្តីក្រោធនិងប្រើវិជ្ជរាវុធប្រហារទៅលើឥសីទិដ្ឋានធ្វើឲ្យលោកដាច់ក្បាលមួយរំពេច
លុះដល់ព្រះអិនយាងទៅបាត់ព្រះអស្វិនីកុមារក៏ធ្វើការតបជួបក្បាលរបស់ឥសីទិតឆាន់ជាមួយដងខ្លួនដោយការប្រើមរិតសញ្ជីវនីវិទ្យាធ្វើឲ្យមហាឥសីមានជីវិតរស់ឡើងវិញដូចធម្មតានិយាយដល់រឿងតក្បាលសំបីតែព្រះកណេសកាលដែលព្រះអង្គត្រូវព្រះសិវៈគប់នឹងត្រីសោដាច់ព្រះសេរសាហើយតភ្ជាប់វិញដោយក្បាលដំរីនោះក៏មានវត្តមានរបស់ព្រះអស្វិនីកុមារជាអ្នករៀបចំចាត់ចែងតភ្ជាប់ដែរព្រះអស្វិនីកុមារទ្រង់ជួយឥសីជយវ័នឥសីជយវ័នលោកគឺជាបុត្ររបស់មហាឥសីភ្រឹគុជាមួយព្រះនាងប៉ូឡូម៉ាលោកជាឥសីមួយអង្គស្ថិតក្នុងចំណោមមហាឥសីផ្សេងទៀតដែលទទួលបានការគោរពសក្ការៈយ៉ាងខ្លាំងលោកជាឥសីដែលមានតបៈចាស់ខ្លាហើយដោយឫទ្ធិនៃឈានរបស់លោកកំថាឡើយពួកអសលសូម្បីតែព្រះអិនក៏ត្រូវបរាជ័យក្រោមថ្វីដៃរបស់លោកដែរចុះបើលោកខ្លាំងម្លឹងតើព្រះអស្វិនីកុមារទ្រង់យាងមកជួយដល់លោកនៅក្នុងរឿងអ្វីទៅគឺថាថ្ងៃមួយព្រះបាទសរិយាទីដែលជាបុត្ររបស់ព្រះវៃវស្វតមនុឬត្រូវជាចៅរបស់ព្រះអាទិត្យទ្រង់បាននាំបុត្រីសំណប់គឺព្រះនាងសុកញ្យាមួយអន្លើដោយរេពលចេញទៅក្រសាលព្រៃហើយក៏ធ្លួយចូលទៅដល់ក្នុងព្រៃដែលជាទីតាំងនៃអាស្រមរបស់ឥសីជយវ័នដោយកាលនោះឥសីជយវ័នលោកបានកំពុងបំពេញតបៈយ៉ាងចាស់ខ្លាអស់រយៈពេលជាច្រើនឆ្នាំមកហើយរហូតដល់ថ្នាក់កណ្ដៀពូនដីខ្លាយជាដំបូកគ្របដណ្ដប់លើខ្លួនរបស់លោកចិត្តទាំងស្រុងនៅសល់តែប្រឡងភ្នែកទាំងគូដែលកំពុងជះពន្លឺចេញមកក្រៅតាមរុនដំបូកប៉ុណ្ណោះពេលព្រះនាងសុកញ្យាយាងទៅដល់ក្បែរទីនោះហើយបានឃើញពន្លឺចម្លែកដូចជាវត្ថុមានតម្លៃដូច្នោះដោយនិស្ស័យចូលចិត្តលេងសើចច្រើនព្រះនាងក៏រើសយកមែកឈើចាក់ចូលតាមរុនទាំងពីរទៅត្រូវចំភ្នែករបស់ឥសីជយវ័នធ្វើឲ្យលោកខ្វាក់ភ្នែកស្រែកវ៉ាដោយការឈឺចាប់ដំបូកទាំងមូលត្រូវបានបែកខ្ទេចលេចចេញជារូបរាងឥសីជយវ័នដែលមានភ្នែកទាំងគូកំពុងហូរឈាមនិងបង្ហាញអាការៈខឹងក្រោធជាពន្លឹកឃើញហេតុដូច្នោះព្រះនាងសុកញ្យាក៏មនីមនារត់ទៅរកព្រះបិតានិងទូលអំពីរឿងរ៉ាវដែលបានកើតឡើងព្រះបាទសរិយាទីទ្រង់ប្រញាប់ប្រញាល់ចូលទៅសំខមាទោសជំនួសបុត្រីបណ្ដូលចិត្តប៉ុន្តែឥសីជយវ័នមិនព្រមស្ងប់ដោយងាយៗនោះទេលុះណាតែព្រះនាងសុកញ្យាព្រមធ្វើជាប្រពន្ធរបស់លោករឿងនេះបានធ្វើឲ្យព្រះបាទសរិយាទីទ្រង់មានការទើសទាល់ជាខ្លាំងតែព្រាមនោះព្រះនាងសុកញ្យាក៏ស្ម័គ្រប្រតិយធ្វើជាប្រពន្ធរបស់ឥសីដើម្បីបម្រើមើលថែលោកអស់មួយជីវិតជាការប៉ះប៉ូវនៅកំហុសដែលព្រះនាងបានសាងក៏ដូចជាដើម្បីបញ្ជៀសគ្រោះភ័យដែលនឹងកើតឡើងពីបណ្ដាសារបស់ឥសីចំពោះរាជវង្សរបស់ព្រះនាងផងដែរបន្ទាប់ពីរៀបការក្លាយជាប្តីប្រពន្ធហើយព្រះនាងសុកញ្យាបានបម្រើប្រណិប័តឥសីជយវ័នមិនឲ្យខ្នើសចិត្តឡើយធ្វើឲ្យលោកមានការពេញចិត្តនិងនឹកអាណិតដល់ព្រះនាងជាពន់ពេកមិនគួរណាលោកដាក់ទោសដល់ព្រះនាងឲ្យមករស់នៅយ៉ាងលំបាកវេទនាជាមួយឥសីចាស់ខ្វាក់ភ្នែកដូចជាខ្លួនបែបនេះទាល់តែសោះថ្ងៃមួយព្រះនាងសុកញ្យាបានទៅដងទឹកនៅក្នុងស្រះមួយកន្លែងព្រះនាងក៏បានជួបជាមួយព្រះអស្វិនីកុមារដោយព្រះអស្វិនីកុមារពួកទ្រង់បានជ្រាបរឿងរ៉ាវគ្រប់យ៉ាងទាក់ទងនឹងព្រះនាងសុកញ្យាតែពួកទ្រង់ក៏ចង់សាកល្បងភាពស្មោះត្រង់និងការឧទ្ទិសខ្លួនចំពោះស្វាមីរបស់ព្រះនាងដែរទើបពួកទ្រង់ចាប់ផ្ដើមនិយាយលួងលោមបញ្ចុះបញ្ចូលឲ្យព្រះនាងសុកញ្យាបោះបង់ចោលស្វាមីចាស់ជរាពីការភ្នែកហើយជ្រើសរើសពួកទ្រង់មួយអង្គណាក៏បានធ្វើជាស្វាមីរបស់ព្រះនាងវិញទៅតែព្រះនាងសុកញ្យាបានប្រកែកដាច់ខាតធ្វើឲ្យព្រះអស្វិនីកុមារទ្រង់សពប្រតិយយ៉ាងខ្លាំងបន្ទាប់មកពួកទ្រង់ក៏យាងទៅកាន់អាស្រមរបស់ឥសីជយវ័នដើម្បីជួយព្យាបាលភ្នែករបស់លោកឲ្យជាសះស្បើយអាចមើលឃើញឡើងវិញមិនតែប៉ុណ្ណោះពួកទ្រង់ថែមទាំងបានជួយធ្វើឲ្យឥសីជយវ័នប្រែក្លាយទៅជាឥសីកំឡោះស្រស់សង្ហាតាមរយៈការលាយផ្សំឱសថបុរាណឲ្យឥសីទទួលទានផងដែរនៅត្រង់ចំណុចនេះមានឯកសារខ្លះបានបញ្ជាក់ថាព្រះអស្វិនីកុមារទ្រង់ចង់សាកល្បងព្រះនាងសុកញ្យាម្ដងទៀតទើបនាំឥសីជយវ័នដែលស្ថិតនៅក្នុងវ័យចាស់ជរាចុះទៅក្នុងទឹកស្រះដើម្បីព្យាបាលហើយពេលអ្នកទាំងបីផុសចេញពីទឹកមកវិញស្រាប់តែមានរូបរាងមុខមាត់ដូចគ្នាទាំងអស់តែទោះបីជាយ៉ាងហ្នឹងក៏ដោយក៏ព្រះនាងសុកញ្យានៅតែអាចសម្គាល់និងជ្រើសរើសស្វាមីរបស់ព្រះនាងបានត្រឹមត្រូវដដែលរីឯរូបមន្តឱសថបុរាណដែលព្រះអស្វិនីកុមារទ្រង់ផ្សំឡើងសម្រាប់ព្យាបាលឥសីជយវ័ននោះគឺមានប្រកាសនៅក្នុងចរកសិង្ហិតាដែលជាអភិប្រាយភាសាសំស្ក្រឹតនៃគម្ពីរអាយុរវេទដោយត្រូវបានហៅភ្ជាប់ជាមួយឈ្មោះឥសីជយវ័នថាជយវ័នប្រាសរហូតមកព្រះអស្វិនីកុមារទ្រង់ជួយព្រះរាជបុត្រភុជុព្រះរាជបុត្រភុជុទ្រង់គឺជាព្រះរាជបុត្ររបស់ព្រះបាទទុក្រា
ថ្ងៃមួយដោយសារតែដែនសមុទ្រដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ព្រះបិតាកើតមាននៅអសន្តិសុខគឺពួកឈ្មួញសំពៅទាំងឡាយត្រូវបានចៅសមុទ្រដែលស្ថិតនៅលើកោះដាច់ស្រយាលមួយកន្លែងប្លន់យកទ្រព្យសម្បត្តិអស់ទើបព្រះបាទទុក្រាទ្រង់រៀបចំផែនការដឹកនាំទ័ពទៅកម្ចាត់ក្រុមចៅដើម្បីធ្វើឲ្យដែនសមុទ្រមានសុខសុវត្ថិភាពឡើងវិញតែភ្លាមនោះព្រះរាជបុត្រភុជុក៏ទទូចសុំដឹកនាំទ័ពចេញច្បាំងជំនួសព្រះបិតាទាំងដែលខ្លួនព្រះអង្គពុំទាន់មានបទពិសោធន៍និងត្រូវបានព្រះបិតាព្រះមេដាព្យាយាមហាមឃាត់មិនចង់ឲ្យបុត្រយកជីវិតទៅប្រថុយគ្រោះថ្នាក់យ៉ាងណាក៏ដោយពេលសំពៅចម្បាំងរបស់ព្រះរាជបុត្រភុជុចេញដំណើរបាន3ថ្ងៃ3យប់និងចាប់សញ្ញានៃក្រុមចៅសមុទ្របានខ្លះៗនោះក៏ស្រាប់តែត្រូវជួបប្រទះជាមួយខ្យល់ព្យុះរលកធំបោកបក់កំទេចសំពៅចម្បាំងឲ្យរងខូចខាតបាក់បែកធ្លុះធ្លាយលិចចុះទៅក្នុងមហាសមុទ្រជាបន្តបន្ទាប់កងទ័ពជាច្រើនបានលង់ទឹកស្លាប់ព្រះរាជបុត្រភុជុទ្រង់ព្យាយាមជួយស្រង់កងទ័ពដែលហែលសម្ដៅមកសំពៅរបស់ទ្រង់ប៉ុន្តែគ្រប់ជួនសំពៅរបស់ទ្រង់ក៏ត្រូវខ្ទេចដោយសាររលកសមុទ្រទៀតធ្វើឲ្យទ្រង់ធ្លាក់ចូលទៅក្នុងមហាសមុទ្រដូចគ្នាព្រះអង្គបានព្យាយាមហែលសម្ដៅទៅសំពៅដែលមិនទាន់រងការខូចខាតនិងខំស្រែកដង្ហែឲ្យគេជួយតែកងទ័ពនៅលើសំពៅកំពុងស្ថិតនៅក្នុងសភាពស្លន់ស្លោរត់ប្រាសអាយុពួកគេកំពុងបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួនដោយមិនបានចាប់អារម្មណ៍ថាព្រះរាជបុត្ររបស់ពួកគេកំពុងត្រូវការជំនួយឡើយនៅទីបំផុតព្យុះសមុទ្រក៏បានស្ងប់ស្ងាត់ទៅវិញប៉ុន្តែព្រះរាជបុត្រភុជុទ្រង់ហាក់ដូចជាអស់ព្រះកាយពលយ៉ាងខ្លាំងខណៈនោះក៏មានដុំឈើមួយដុំកំពុងអណ្ដែតមកក្បែរព្រះកាយព្រះអង្គទ្រង់បានប្រវេប្រវាតោងដុំឈើនោះជាប់ហើយក៏បន្តរសាត់អណ្ដែតនៅលើផ្ទៃមហាសមុទ្រដ៏ធំធេងគ្មានកោះគ្មានត្រើយនេះទៀតមិនយូរប៉ុន្មានឧបសគ្គថ្មីក៏បានមកដល់គឺមានត្រីឆ្លាមដ៏កំណាចយ៉ាងធំមួយក្បាលកំពុងហែលហាមាត់ចង្គ្រង់សម្ដៅមករកព្រះអង្គទាំងដែលពេលនោះទ្រង់គ្មានអាវុធនៅក្នុងដៃហើយក៏គ្មានសូម្បីតែកម្លាំងតស៊ូតែទ្រង់ខំប្រឹងប្រមូលស្មារតីរួបរวมកម្លាំងដែលសេះសល់ទាំងប៉ុន្មានរុញដុំឈើចូលទៅក្នុងមាត់ត្រីឆ្លាមធ្វើឲ្យវាលិចចុះទៅក្នុងបាតសមុទ្របាត់ទៅពេលនេះទ្រង់កាន់តែហេវហត់អស់កម្លាំងទ្រង់សោយទឹកសមុទ្រតែក៏បានត្រឹមព្រុសចេញមកវិញចុងក្រោយទ្រង់បានធ្វើការបួងសួងដល់ព្រះអស្វិនីកុមារឲ្យជួយដល់ទ្រង់ផងទ្រង់សុខចិត្តស្លាប់នៅក្នុងសមរភូមិក្នុងនាមជាអ្នកចម្បាំងតែមិនចង់ស្លាប់នៅក្នុងទឹកបែបនេះទេភ្លាមនោះទូក2 3គ្រឿងក៏បានបង្ហាញខ្លួនឡើងនៅលើទូកគឺជាព្រះអស្វិនីកុមារដោយពួកទ្រង់បានធ្វើការជួយសង្គ្រោះព្រះរាជបុត្រភុជុដោយការផ្ដល់នៅទឹកឃ្មុំទឹកដោះគោនិងទឹកសោមហើយព្រមទាំងបាននាំទ្រង់ទៅដាក់នៅមាត់ច្រាំងដើម្បីឲ្យព្រះមេដាព្រះបិតារបស់ទ្រង់ទទួលយកទៅព្រះរាជវាំងវិញផងដែរបន្ទាប់ពីព្រះរាជបុត្រភុជុទ្រង់មានព្រះកាយពលនិងព្រះរាជសុខភាពល្អប្រសើរធម្មតាវិញហើយទ្រង់ក៏បានស្នើសុំព្រះបិតាដឹកនាំទ័ពទៅកម្ចាត់ចៅសមុទ្រម្ដងទៀតខណៈព្រះមេដាព្រះបិតារបស់ទ្រង់ក៏មិនបានហាមឃាត់អ្វីដែរព្រោះពួកទ្រង់ឆ្វេងយល់និងជឿទុកប្រតិថាព្រះអស្វិនីកុមារនឹងបន្តតាមជួយថែរក្សាព្រះរាជបុត្រឲ្យជៀសផុតពីគ្រោះថ្នាក់យ៉ាងពិតប្រាកដដូច្នេះលើកនេះសំពៅចម្បាំងរបស់ព្រះរាជបុត្រភុជុក៏បានទៅដល់កោះនិងធ្វើការច្បាំងបង្ក្រាបក្រុមចៅសមុទ្របានដោយជោគជ័យហើយព្រមទាំងបានប្រមូលយកទ្រព្យសម្បត្តិទាំងអស់ដែលក្រុមចៅសមុទ្រធ្លាប់ប្លន់ទៅនោះត្រឡប់មកបែងចែកដល់ពួកឈ្មួញសំពៅនិងប្រជារាស្ត្ររបស់ព្រះអង្គវិញខណៈដែនសមុទ្រក៏មានសុខសុវត្ថិភាពចាប់តាំងពីពេលនោះមកដែរនៅមានសុគតៈឬគាថាជាច្រើនទៀតនៃគម្ពីរឫគវេទដែលបានពិពណ៌នាជាប់ទាក់ទងនឹងព្រះអស្វិនីកុមារថាពួកទ្រង់គឺជាទេវៈដែលតែងតែជួយសង្គ្រោះសពសត្វជានិច្ចរួមមានព្រះអស្វិនីកុមារទ្រង់បានបង្អល់ភ្លៀងមធុរសឬភ្លៀងមានរសជាតិផ្អែមដូចជាទឹកឃ្មុំធ្លាក់ពីឯកដអាកាសសម្រាប់ឥសីទីខស្រវាសដែលលោកបានធ្វើការគោរពបូជាសមទឹកភ្លៀងពីពួកទ្រង់ព្រះអស្វិនីកុមារទ្រង់បានជួយឥសីគោដមដែលលោកកំពុងវង្វេងផ្លូវនៅលើវាលខ្សាច់និងកំពុងបន់ស្រន់សំទឹកដោយការយាងចុះមកជួយជីកអណ្ដូងឥសីរេភៈលោកត្រូវបានគេចាប់ចងទម្លាក់ចូលទៅក្នុងទឹកអស់រយៈពេល9ថ្ងៃ10យប់មុននឹងត្រូវបានជួយសង្គ្រោះឲ្យរួចផុតពីសេចក្តីស្លាប់ដោយព្រះអស្វិនីកុមារព្រះអស្វិនីកុមារទ្រង់បានជួយឥសីវិនតិនចេញពីក្នុងអណ្ដូងបន្ទាប់ពីលោកត្រូវបានច្រានទម្លាក់ដោយអសលឬបិសាចព្រះអស្វិនីកុមារទ្រង់បានរកឃើញវាសនាពូជាបុត្ររបស់ឥសីវិស្វកៈដែលកំពុងវង្វេងផ្លូវនិងប្រគល់គេឲ្យទៅបិតាវិញព្រះអស្វិនីកុមារទ្រង់បានប្រទានបុត្រដល់ព្រះនាងវទ្រីមទីដែលមានព្រះស្វាមីជាប្រុសមិនអាចមានបុត្របានឡើយហើយបុត្រដែលព្រះអស្វិនីកុមារទ្រង់បានប្រទានឲ្យនោះមានឈ្មោះថាហិរណយហស្ថព្រះអស្វិនីកុមារទ្រង់បានប្រទានជើងដែកដល់វីរនារីចម្បាំងវិស្បាឡាដែលបានបាត់បង់ជើងម្ខាងនៅក្នុងសមរភូមិ
ព្រះអស្វិនីកុមារទ្រង់បានប្រទាននៅការមើលឃើញឡើងវិញដល់រាជរស្វៈបន្ទាប់ពីរូបគេត្រូវបិតាដាក់បណ្ដាសាឲ្យខ្វាក់ភ្នែកទាំងសងខាងព្រះអស្វិនីកុមារទ្រង់បានជួយបរិសុទ្ធទុរគតឈ្មោះសាយុដែលកំពុងរស់នៅក្នុងភាពស្រេកឃ្លានយ៉ាងខ្លាំងដោយការធ្វើឲ្យមេគោរបស់គេអាចផ្ដល់ទឹកដោះបានព្រះរាជាវិមត្តទ្រង់គឺជាស្ដេចដែលប្រកាន់សច្ចធម៌ថ្ងៃមួយព្រះអង្គត្រូវបានជ្រើសរើសដោយព្រះនាងកម្មាឈុនៅក្នុងពិធីស្វយ័មពរឬពិធីរើសព្រះស្វាមីធ្វើឲ្យព្រះរាជាអង្គផ្សេងកើតប្រតិច្រណែននឹងព្រះអង្គទើបនាំគ្នាប្រកាសសង្គ្រាមឡើងព្រះរាជាវិមត្តទ្រង់ទូលព្រះតម្រិះក៏សូត្រនឹករលឹកដល់ព្រះអស្វិនីកុមារហើយព្រះអស្វិនីកុមារទ្រង់ក៏យាងមកធ្វើអន្តរាគមន៍បង្ក្រាបសត្រូវនិងជួយឲ្យព្រះរាជាវិមត្តបានរៀបអភិសេកជាមួយព្រះនាងកម្មាឈុដោយបំណងព្រះអស្វិនីកុមារទ្រង់បានជួយឥសីអត្រេនិងកូនទាំងពីរនាក់ចេញពីកណ្ដាប់ដៃរបស់ពួកទស្សយុដោយពួកទស្សយុនេះគឺជាអ្នកស្រុកដើមរបស់ឥណ្ឌាដែលបានផ្ដាច់ខ្លួនទៅរស់នៅក្នុងព្រៃនិងធ្វើពហិការមិនព្រមទទួលយកឬបដិបត្តិតាមវប្បធម៌ប្រពៃណីរបស់ពួកអារ្យ័នជាដាច់ខាតពួកទស្សយុបានចាប់ខ្លួនឥសីអត្រេនិងកូនប្រុសទាំងពីរនាក់ទម្លាក់ចូលទៅក្នុងរណ្ដៅក្រោមដើមឈើធំហើយប្រើភ្លើងដើម្បីដុតសម្លាប់ប៉ុន្តែត្រូវបានជួយសង្គ្រោះដោយព្រះអស្វិនីកុមារបន្ទាប់ពីឥសីនិងកូនធ្វើការគោរពបូជាបន់ស្រន់ដល់ពួកទ្រង់ឥសីអត្រេនៅក្នុងរឿងនេះមិនមានការបញ្ជាក់ឲ្យបានច្បាស់ថាតើលោកជាឥសីអង្គតែមួយជាមួយនឹងឥសីអត្រេដែលជាព្រះបិតារបស់ព្រះច័ន្ទឬក៏យ៉ាងណាទេតែបើតាមខ្ញុំគិតអាចជាឥសីអង្គផ្សេងគ្នាគ្រាន់តែលោកមានឈ្មោះដូចគ្នាប៉ុណ្ណោះបាទប្រវត្តិរឿងរ៉ាវទាក់ទងនឹងព្រះអស្វិនីកុមារក៏សូមបញ្ចប់ដោយសង្ខេបត្រឹមតែប៉ុណ្ណេះចាំជួបគ្នានៅក្នុងវីដេអូបន្ទាប់ទាក់ទងនឹងប្រវត្តិព្រះយមរាជនៅក្នុងព្រះពុទ្ធសាសនាសូមអរគុណសូមជម្រាបលា